ោនឹកអនុសាបងនឹងស្រីយើងរស់នៅជាមួយនឹងគ្នាពេញដោយក្តីសុខហើយពួកយើងបានសច្ចាទុំគ្មានថ្ងៃណាដែលព្រាត់ក្បត់ទៅមានអ្នកថ្មីផ្សេងឡើយតែបើមានម្នាក់ណាដែលក្បត់យើងស៊ូព្រាត់ព្រាត់រហូតតែវៃវៃដែលបងមិនធ្លាប់គិតសោះអីលើនេះរឿងរ៉ាវទាំងនោះវាកើតឡើងហើយរឿងនោះកើតឡើងព្រោះតែស្រងត្រានត្រើយរូបអូននេះហើយជាអ្នកបងក៏ឡើងធ្វើឲ្យបងសែនឈឺចុកចាប់ឈឺស្ទើរស្លាប់អូអាប់នៅពេញទ្រូងអ្នកបងក៏ឡើងធ្វើឲ្យបងសែនឈឺចុកចាប់ឈឺស្ទើរស្លាប់អូអាប់នៅពេញ